ក្នុងរដូវសែនប្រផ្នូនិងសង្គ្រាមឆ្នាំថ្មីដែលនឹងឈានចូលមកដល់នៅពេលដ៏ខ្លីខាងមុខនេះសូមមហាពុទ្ធបរិស័ទញោមញាតិធម៌មេត្តាចូលរួមបរិច្ចាគធនធានចូលកសាងដូចជា1សសរឋានព្រំដែលមានតម្កល់ព្រះពុទ្ធបដិមាទ្រង់ផ្ទុំបណ្ដោយ18ម៉ែត្រមានចំនួន36ដើមបច្ចុប្បន្នមានពុទ្ធបរិស័ទបានចូលរួមចំនួន10ដើមហើយនៅខ្វះចំនួន26ដើមទៀតសសរនេះមានទំហំ3តឹក4ជ្រុងកម្ពស់8ម៉ែត្រមួយដើមថ្លៃ$1,500បើញោមញាតិចង់ចូលជាសមាគមនោះក៏អាចចូលបានគ្នា5នាក់ម្នាក់ត្រូវចូលចំនួន$300ពីធ្នឹមកោកធ្នឹមពីដានបុស្បុកដែលគ្របពីលើព្រះពុទ្ធបដិមានេះមានចំនួន10ដើមបច្ចុប្បន្ននេះនៅខ្វះចំនួន6ដើមទៀតធ្នឹមនេះក្នុងមួយដើមថ្លៃ$500របងវត្តនៅប៉ែកខាងកើតជ្រុងខាងជើងនៅសល់ចំនួន18ប្លង់ទៀតក្នុងមួយប្លង់មានទទឹង3ម៉ែត្រកម្ពស់3ម៉ែត្ររៀបឥត20ដំបូលប្រក់ក្បឿងពណ៌មួយប្លង់ថ្លៃ$1,200បើញោមញាតិព្រះធម៌ស្ដាប់ឲ្យមានការចាប់អារម្មណ៍ចង់ចូលរួមចូលកសាងតាមសទ្ធាធនធាននោះគណៈកម្មការក៏បើកឲ្យពុទ្ធបរិស័ទអាចចូលរួមជាប់និស្ស័យបានតាមលទ្ធភាពពុំមានកំណត់ឡើយទំនាក់ទំនងសាកសួរព័ត៌មានពិស្ដារមកខ្ញុំព្រះករុណាអាត្មាភាពក្នុងនាមជាគណៈកម្មការសាងសង់តាមរយៈខ្សែទូរស័ព្ទលេខ012 660និង550ឬ015 660និង550ម្ដងទៀត012 66 0550ឬ015 66 0550ស្ដាប់កម្មវិធីផ្សាយតាមរយៈបណ្ដាញព័ត៌មានសង្គម YouTube Facebook និង Telegram ដែលមានអាសយដ្ឋានជាអក្សរខ្មែរព្រះឧត្តមកិច្ចណូវ៉ានីឬចៅអធិការវត្តត្រពាំងឈូកសស108ជារៀងរាល់ថ្ងៃសូមអនុមោទនាសូមអរព្រះគុណនិងសូមអរគុណជាបន្តទៅទៀតនេះសូមរដ្ឋាភិបាលនិមន្តនិងអញ្ជើញពុទ្ធបរិស័ទទាំងឡាយមកតាមដានព្រះសន្តាប់និងស្ដាប់នៅកម្មវិធីផ្សាយសម្លេងព្រះពុទ្ធសាសនាផ្សាយចេញពីវត្តត្រពាំងឈូកសស108ជាកិច្ចចាប់ផ្ដើមនៃកម្មវិធីនេះសូមនិមន្តនិងអញ្ជើញសិក្សាព្រះសន្តាប់និងស្ដាប់ក្នុងនីតិសិក្សានៅព្រះគម្ពីរព្រះត្រៃបិដកខ្មែរតាមច្បាប់ដើមបន្ទាត់8ព្រះនិព្វានខណ្ឌមនាលមិគជាលៈមានរូបដែលត្រូវដឹងច្បាស់ដោយភ្នែកបន្ទាត់9ដែលជាទីប្រាថ្នាជាទីពេញចិត្តជាទីកប់ចិត្តជាទីស្រឡាញ់ប្រកបបន្ទាត់10ដោយកាមជាទីត្រេកអរបើភិក្ខុត្រេកអរសរសើរជាប់ចិត្តចំពោះរូបបន្ទាត់11នោះកាលភិក្ខុនោះត្រេកអរសរសើរជាប់ចិត្តចំពោះរូបសេចក្តីបន្ទាត់12ត្រេកត្រអាលក៏កើតឡើងមនាលមិគជាលៈតថាគតពោលថាការកើតបន្ទាត់13ឡើងនៃកងទុកមកពីហេតុកើតឡើងនៃសេចក្តីត្រេកត្រអាលពេបន្ទាត់14មនាលមិគជាលៈមានរសដែលត្រូវដឹងច្បាស់ដោយអណ្ដាតពេបន្ទាត់15មនាលមិគជាលៈមានធម្មមានរមដែលត្រូវដឹងច្បាស់ដោយចិត្តដែលជាទីបន្ទាត់16ប្រាថ្នាជាទីពេញចិត្តជាទីកប់ចិត្តជាទីស្រឡាញ់ប្រកបដោយកាមសតន្តបិដកសង្យុត្តនិកាយសាលាយតនវៈសត្តមភិបិដកលេខ35ទំព័រ82បន្ទាត់1ជាទីត្រេកអរបើភិក្ខុត្រេកអរសរសើរជាប់ចិត្តចំពោះធម៌នោះកាល
បន្ទាត់ពីភិក្ខុនោះត្រេកអរសរសើរជាប់ចិត្តចំពោះធម៌នោះសេចក្តីត្រេកបន្ទាត់បីត្រអាលក៏កើតឡើងមនាលមិគជាលៈតថាគតពោលថាការកើតឡើងបន្ទាត់4នៃកងទុកមកពីហេតុកើតឡើងនៃសេចក្តីត្រេកត្រអាលខណ្ឌបន្ទាត់5ខ្សែរឿងទី69មនាលមិគជាលៈមានរូបដែលត្រូវដឹងដោយភ្នែកបន្ទាត់6ជាទីប្រាថ្នាជាទីពេញចិត្តជាទីកប់ចិត្តជាទីស្រឡាញ់ប្រកបដោយបន្ទាត់7កាមជាទីត្រេកអរបើភិក្ខុមិនត្រេកអរមិនសរសើរមិនជាប់ចិត្តនឹងរូបបន្ទាត់8នោះទេកាលភិក្ខុនោះមិនត្រេកអរមិនសរសើរមិនជាប់ចិត្តនឹងរូបនោះបន្ទាត់9សេចក្តីត្រេកត្រអាលរមែងរលត់ទៅមនាលមិគជាលៈតថាគតពោលបន្ទាត់10ថាការរលត់ទៅនៃកងទុកមកពីហេតុរលត់ទៅនៃសេចក្តីត្រេកត្រអាលបន្ទាត់11ពេលមនាលមិគជាលៈមានរសដែលត្រូវដឹងច្បាស់ដោយអណ្ដាតបន្ទាត់12ពេលមនាលមិគជាលៈមានធម៌ដែលត្រូវដឹងច្បាស់ដោយចិត្តជាទីបន្ទាត់13ប្រាថ្នាជាទីពេញចិត្តជាទីកប់ចិត្តជាទីស្រឡាញ់ប្រកបដោយកាមមិគជាលវៈទី2ទំព័រ83បន្ទាត់1ជាទីត្រេកអរបើភិក្ខុមិនត្រេកអរមិនសរសើរមិនជាប់ចិត្តនឹងធម៌បន្ទាត់2នោះទេកាលភិក្ខុនោះមិនត្រេកអរមិនសរសើរមិនជាប់ចិត្តនឹងធម៌បន្ទាត់3នោះសេចក្តីត្រេកត្រអាលរមែងរលត់ទៅមនាលមិគជាលៈតថាគតបន្ទាត់4ពោលថាការរលត់ទៅនៃកងទុកមកពីហេតុរលត់ទៅនៃសេចក្តីត្រេកបន្ទាត់5ត្រអាលខណ្ឌបន្ទាត់6ខ្សែរឿងទី70គ្រានោះព្រះមិគជាលៈមានអាយុត្រេកអរអនុមោទនាបន្ទាត់7នៅភាសិតរបស់ព្រះមានព្រះភិក្ខហើយក៏ក្រោកអំពីអាសនៈថ្វាយបន្ទាត់8បង្គំព្រះមានព្រះភិក្ខធ្វើប្រទក្សិណរួចហើយក៏ជៀសចេញទៅខណ្ឌបន្ទាត់9លំដាប់នោះព្រះមិគជាលៈមានអាយុជាបុគ្គលម្នាក់ឯងជៀសចេញបន្ទាត់10អំពីពួកជាអ្នកមិនប្រមាទមានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសបន្ទាត់11មានចិត្តបញ្ជូនទៅកាន់ព្រះនិព្វានមិនយូរប៉ុន្មានក៏បានធ្វើឲ្យជាក់ច្បាស់បន្ទាត់12សម្រេចនៅទីបំផុតព្រហ្មចរិយៈមិនមានគុណជាតិដទៃលើសលប់ជាងបន្ទាត់13ដែលជាទីត្រូវការរបស់ពួកកុលបុត្រដែលចេញចាកផ្ទះបួសដោយប្រពៃបន្ទាត់14ដោយប្រាជ្ញាដ៏ក្រៃលែងដោយខ្លួនឯងក្នុងបច្ចុប្បន្នហើយសម្រេចបន្ទាត់15សម្រាននៅក៏បានដឹងច្បាស់ថាជាតិអស់ហើយមគ្គព្រហ្មចរិយៈអាត្មាសតនបិដកសង្យុត្តនិកាយសាលាយតនវៈសត្តមភិទំព័រ84បន្ទាត់1អញបាននៅរួចហើយសោលសកិច្ចអាត្មាអញបានធ្វើស្រេចហើយបន្ទាត់2មគ្គភាវនាកិច្ចដតីប្រព្រឹត្តទៅដើម្បីសោលសកិច្ចនេះទៀតមិនមានបន្ទាត់3ឡើយខណ្ឌបណ្ដាព្រះអរហន្តទាំងឡាយព្រះមិគជាលៈមានអាយុក៏បន្ទាត់4បានជាព្រះអរហន្តមួយអង្គដែរខណ្ឌចប់សូត្រទី2ខណ្ឌសូមអនុមោទនាបន្ទាត់5ខ្សែរឿងទី71សម័យមួយព្រះមានព្រះភិក្ខទ្រង់គង់ក្នុងវត្តវេលវ័នបន្ទាត់6ជាកលន្តកនិវាបស្សដ្ឋានចិត្តក្រុងរាជក្រឹសខណ្ឌគ្រានោះព្រះសមិទ្ធិមានបន្ទាត់7អាយុចូលទៅកព្រះមានព្រះភិក្ខពេបានក្រាបបង្គំទូលព្រះបន្ទាត់8មានព្រះភិក្ខដូច្នេះថាបបិទ្ធព្រះអង្គដ៏ចម្រើនពាក្យគេតែងនិយាយថាបន្ទាត់9មាបបិទ្ធព្រះអង្គដ៏ចម្រើនមាឬសេចក្តីបញ្ញត្តិថាមាដោយបន្ទាត់10ហេតុដោយម្ដេចខ្លះខណ្ឌមនាលសមិទ្ធិទីណាមានចក្ខុមានរូបមានបន្ទាត់11ចក្ខុវិញ្ញាណមានធម៌ដែលត្រូវដឹងដោយចក្ខុវិញ្ញាណទីនោះក៏មានមាបន្ទាត់12ឬសេចក្តីបញ្ញត្តិថាមាខណ្ឌមានត្រចៀកមានសម្លេងមានសោតៈបន្ទាត់13វិញ្ញាណមានធម៌ដែលត្រូវដឹងដោយសោតៈវិញ្ញាណទីនោះក៏មានមាបន្ទាត់14ឬសេចក្តីបញ្ញត្តិថាមាខណ្ឌមានច្រមុះមានក្លិនមានឃានវិញ្ញាណ
មិកជាលវៈទី2ទំព័រ85បន្ទាត់1មានធម៌ដែលត្រូវដឹងដោយធានវិញ្ញាណទីនោះក៏មានមាឬសេចក្តីបន្ទាត់2បញ្ញត្តិថាមាខណ្ឌមានអណ្ដាតមានរស់មានជីវហាវិញ្ញាណមានបន្ទាត់3ធម៌ដែលត្រូវដឹងដោយជីវហាវិញ្ញាណទីនោះក៏មានមាឬសេចក្តីបញ្ញត្តិបន្ទាត់4ថាមាខណ្ឌមានកាយមានផោថាពៈមានកាយវិញ្ញាណមានធម៌ដែលត្រូវដឹងបន្ទាត់5ដោយកាយវិញ្ញាណទីនោះក៏មានមាឬសេចក្តីបញ្ញត្តិថាមាខណ្ឌមានបន្ទាត់6ចិត្តមានធម៌មានមโนវិញ្ញាណមានធម៌ដែលត្រូវដឹងដោយមโนបន្ទាត់7វិញ្ញាណទីនោះក៏មានមាឬសេចក្តីបញ្ញត្តិថាមាខណ្ឌបន្ទាត់9ខ្សែរឿងទី72មនាលសមិទ្ធសាធុមហាពុទ្ធសាសនិកខ្មែរខេមរៈជាតិញាតិព្រះធម៌ជាអ្នកស្ដាប់នៅក្នុងនឹងត្រាវព្រះរាជាណាចក្រកម្ពុជាជាទីរាប់អានដ៏ជ្រាលជ្រៅកម្មវិធីផ្សាយសម្លេងព្រះពុទ្ធសាសនានៅពេលនេះសូមលំអរកាយគ្រាចាកពិសោធន៍តន្ត្រីអារម្មណ៍នៃមហាពុទ្ធបរិស័ទទាំងឡាយត្រឹមប៉ុណ្ណេះសិនចុះនីតិនេះនឹងវិលមកជួបពុទ្ធបរិស័ទទាំងឡាយនាថ្ងៃស្អែកតាមពេលវេលានិងម៉ោងដដែលសូមបានប្រកបដោយនូវព្រះពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈ8គ្លៀងឃ្លាតឡើយសូមអរព្រះគុណនិងសូមអរគុណទស្សនានិងស្ដាប់នៅកម្មវិធីផ្សាយតាមរយៈបណ្ដាញព័ត៌មានសង្គម YouTube និង Facebook ដែលមានអាសយដ្ឋានព្រះឧត្តមកិច្ចណូវ៉ានីរៀងរាល់ថ្ងៃផងដែរក្នុងរដូវសែនប្រផ្នូនិងសង្ក្រាន្តឆ្នាំថ្មីដែលនឹងឈានចូលមកដល់នៅពេលដ៏ខ្លីខាងមុខនេះសូមមហាពុទ្ធបរិស័ទញោមញាតិធម៌មេត្តាចូលរួមបរិច្ចាគធនធានចូលកសាងដូចជា1សសរឋានព្រំដែលមានតម្កល់ព្រះពុទ្ធបដិមាទ្រង់ទង់បណ្ដោយ18ម៉ែត្រមានចំនួន36ដើមបច្ចុប្បន្នមានពុទ្ធបរិស័ទបានចូលរួមចំនួន10ដើមហើយនៅខ្វះចំនួន26ដើមទៀតសសរនេះមានទំហំ3ទឹក4ជ្រុងកម្ពស់8ម៉ែត្រមួយដើមថ្លៃ$1,500បើញោមញាតិចង់ចូលជាសមាគមនោះក៏អាចចូលបានគ្នា5នាក់ម្នាក់ត្រូវចូលចំនួន$300ពីធ្នឹមកោកធ្នឹមពីដានបុស្បុកដែលគ្របពីលើព្រះពុទ្ធបដិមានេះមានចំនួន10ដើមបច្ចុប្បន្ននេះនៅខ្វះចំនួន6ដើមទៀតធ្នឹមនេះក្នុងមួយដើមថ្លៃ$500របងវត្តនៅប៉ែកខាងកើតជ្រុងខាងជើងនៅសល់ចំនួន18ប្លង់ទៀតក្នុងមួយប្លង់មានទទឹង3ម៉ែត្រកម្ពស់3ម៉ែត្ររៀបឥដ្ឋ20ដំបូលប្រក់ក្បឿងពណ៌មួយប្លង់ថ្លៃ$1,200បើញោមញាតិព្រះធម៌ស្ដាប់ឲ្យមានការចាប់អារម្មណ៍ចង់ចូលរួមចូលកសាងតាមសទ្ធាធនធាននោះគណៈកម្មការក៏បើកឲ្យពុទ្ធបរិស័ទអាចចូលរួមជាប់និស្ស័យបានតាមលទ្ធភាពពុំមានកំណត់ឡើយទំនាក់ទំនងសាកសួរព័ត៌មានពិស្ដារមកខ្ញុំព្រះករុណាអាត្មាភាពក្នុងនាមជាគណៈកម្មការសាងសង់តាមរយៈខ្សែទូរស័ព្ទលេខ012 660និង550ឬ015 660និង550ម្ដងទៀត012 66 0550ឬ015 66 0550ស្ដាប់កម្មវិធីផ្សាយតាមរយៈបណ្ដាញព័ត៌មានសង្គម YouTube Facebook និង Telegram ដែលមានអាសយដ្ឋានជាអក្សរខ្មែរព្រះឧត្តមកិច្ចណូវ៉ានីឬចៅអធិការវត្តត្រពាំងឈូកសសរ108ជារៀងរាល់ថ្ងៃសូមអនុមោទនាសូមអរព្រះគុណនិងសូមអរគុណ